មកទីមនុស្សចាស់នេះអូនធម្មតាក៏អាយគេក៏អាយស្អីយកនឹងទៅហើយយើងធ្វើជាប្អូនតិចគេជិះត្រូវអ្នកបងដល់3បងយល់ទេអានេះអាចអញចាំងពេលនេះត្រូវត្រូវអញចាំងវិញអើយយើងយកនេះអរេអរេអរេអ្នកតាមនេះអាកោនេះមកញុះពេលអានេះស្អាតអរេអាលោប៉ាយកមកបងប៉ាយកប៉ាយកប៉ាយកញ៉ាំអាចទៀតទៅមកដាក់ចាំដាក់អោសអរេបងគ្នាអានេះលេខ1នេះលេខ2ហើយចាំអានេះ2នេះចេះបាយប៉ាយឆ្នាំអីហ្នឹងអីលើតែបើអញឆ្នាំហើយក៏ទៅពាក់ហ្នឹងឯងមកមកមកធ្វើសាក់ស័យណាមួយពីរបីណា1 2 3 1 2 3ចាំមិនថាមានបងប្អូនស្រីម្យ៉ាងណែតាលក្ខណៈថាទៅណាមកណាគឺក្អៅពាក់បានប៉ិនគ្នាស្រួលហ្មងហើយបងប្អូនច្រើនគាត់យកច្រឡំណាអូស្រីជីនឹងចណៃក្អៅពាក់ដូចគ្នាពាក់តាមួយអញ្ចឹងណាមែនទេបងក្អៅទិញមកដូចគ្នាហ្មងគាត់ថាចណៃមានពេកជាងទៅថត់មុនស្រីជីអញ្ចឹងស្រីជីថត់ក្រោយចណៃរហូតបន្តែជាក់ស្ដែងពីអ្នកបងប្អូនខ្ញុំគឺថាអាយគឺសាយប៉ិនគ្នាហ្មងអត់មានខុសគ្នាទេខលឡាជែនហើយលៀបអីទៅនំអូយរូបមន្តពិសេសប្រហើយអានេះមានណារូបមន្តហ្នឹងមានគេសុំទិញច្រើនមែនតើមែនចាតែគឺអត់បានលក់ដែរព្រោះដោយសាររូបមន្តនេះគឺរូបមន្តប្រចាំប្រហើយចាចង់ឲ្យអញនិយាយជឹងថែងតែបាត់ណាណាប៉ុណ្ណឹងតែឆ្ងាយទៅព្រោះតែណាអានេះគឺរូបមន្តរបស់ស្រីជីងប្រកបតបងប្អូនមែនឯងបិណ្ឌមួយបិណ្ឌអីនេះនេះពិសេសប្រហើយអត់មានបណ្ណាគឺជិះមកគឺមកសក់មកភូមិនំស្អីស្អាតហ្មងស្អីស្អាតប្រចាំភូមិហ្មងហើយមិនតែស្អាតទេអូនមកពីណាមកអត់ទេមកពីណាខ្ចីមកអីអូនឯងមកហើយគេមកស៊ីអីគាត់ទៅស្រុកខ្ញុំទៅទួចាមកដល់មកដល់សុំបងដាក់គេជើងមកឯងឆ្លើយមែនថាមិនលឺនិយាយណាមានតែស្អាតខ្លាំងមែនហេធម្មតាអូនបងតែបងអូនបងបងមកបងឃើញតែបងម្នាក់ឯងបែកមកហើយហោកឯងចេះមានប្រឡាស់ណាស់ឯងមកឃើញហើយមកពីណាអូអូឯងហើយកូនយភីចង់ភូមិហ្នឹងឯងកូនយភីហ្នឹងឯងមកហើយហេហូចចាំឯងហូចចាំឯងចាំណាស់តែអូនហេមកឆ្នាំមកដែរឃើញមកអត់ទេម្ដងហ្នឹងញ៉ោមហ្នឹងមែនកូនយភីហ្នឹងមែនអត់ទេគេរបងអញ្ចឹងណាចាបងមកវាទៅទៅមើលងអញ្ចឹងហ៎អត់តែឆៃឆៃឆៃចាំមកឯងច្បាស់ណាកាមណៃសក់វែងមែនអត់ហ្នឹងឯងអាកាមណៃខ្មៅមែនអត់ខ្មៅប្រោយអើអើឥឡូវស្អាតមែនហេអូយបាទចាឥឡូវមែនស្អីបែបណាឲ្យមែនគេអើយទៀងខ្លួនមកអឺមានអីឡើយចាអាយបងមកនិយាយអូនហេមកមកមួយប្តីហ៎ចាអូយប្តីទៅហេមកសម្បត្តិបងអត់មានអ្នកយកមែនអូនអូយបងចឹងមកមានអ្នកយកមក
មានប្តីមានអីអូនតែបងមានឡានអីចឹងណាអូចៃឈីឡានអីណាញ៉ាំទៅជួងមែអូងាប់ទៅមួយឆ្នាំម្ដងមកសុកមកភូមិអត់មានអត់មានអីជីទេអត់ទេអត់មានពេជ្រទេមកពេជ្របងហើយមកពេជ្របងហើយមកពេជ្របងហើយមកអីនោះចាអាពេជ្រនេះត្រូវអានេះអើទេបាញ់មកហេគួរចឹងអឺអត់មានអេបខៃអូយអូយតែតែចាំងាប់ញ៉ាំខ្សាច់ពេកអានេះគេហៅអ្នកមានបងអញ្ចឹងណាមានបងគេពេកអញ្ចឹងអញ្ចឹងអូយអីអត់មានបងនេះអ្នកអត់មានបងនេះអត់មានខ្សែពេកអត់ចង់អត់ចង់និយាយជាមួយនឹងអ្នកដែលអត់ធ្វើមានហ្នឹងបងចាដូចថាយើងនិយាយមានយើងខ្មឹកទៅវិញណាអ្នកអូនណាអូយអញ្ចឹងអរគុណច្រើនណាស់ណាចាខ្ញុំគាត់លើកែងសក់សិនបានឯងចាកុំមានជាពេកអង្ឌីលអូយតែឌីលអាយើងសាច់ស្អាតប៉ុណ្្នឹងហើយឌីលយើងបានទៀតណាឥឡូវតាណាបាត់ហ្នឹងនេះចុះបាយចូលវត្តបាត់ហ្នឹងទៅញ៉ៃម៉ែនេះក្លុកចាំមកជាតិប្រោយបងនេះគេហៅដើមអីនោះអើយណែអ្នកតាមទាំងហើមដល់ខ្ញុំថាមនុស្សយើងជួបទៀតណាឃើញនោះកងលួយគេទៅដល់នេះអូយអូបងអញញ៉ាំផលិតផលនោះដែរមែនហេផែនៅនៅប្រោយមែនទេខោអាសាផ្កានឹងតាអូនសុខចាក់ឯងបងចាក់ឯងវាបានទេបងចាបអូយញុំញ៉ាំមិនដឹងដែរចាបងរត់ទៅចាអឺលក្ខណៈថានេះគឺប្រចាំទីខ្លួនរបស់ខ្ញុំប្រោយចាអូយអឺលក្ខណៈថាមានពេកពេកដែរតែអានឹងតោះគាត់ទៅខ្ញុំស្អប់បងឯងតែខ្ញុំគិតថាបងឯងសូនខ្ញុំរស់ចាអត់អីសុខបានខ្មែរដូចគ្នាគេថាបងឯងក៏មិនទីដែរតែអញពីខ្មែរតែមួយបីបងអឺអូចាំមកឃើញសាច់បងអញសបងអូយអត់បានទេចាគឺថាផឹកជាប្រចាំមើលនេះមើលសាច់មើលសាច់នេះមើលសាច់មើលសាច់អូយអូយមើលសាច់អូយអូយណែដាក់ចង្ហាន់លោកអត់តាន់ទេចាហៅទៅផ្ទះក្តៅជុំមិនសាច់គឺស្អាតទៅម្លេះហ្នឹងអូអូនេះដល់ផឹកមកកាន់ដៃទេកាន់ដៃទេកាន់ចាចាអូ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 អានឹងគេលក់ម៉េចបងអានឹងគេលក់ម៉េចបងហើយលោកណែដឹងអីអត់បងអានឹងគេញ៉ាំរៀបម៉េចបងអានឹងឆុងលីមួយទឹកចាំឆ្ងាញ់តាមហ្នឹងខ្ញុំយកអូយបងវាប្រអត់ធំទេបងស្រួលញ៉ាំណាស់ហើយបើយើងដាក់ហាថ្ងៃជឿអត់អីបងអីកុំប្រាំដាក់ត្រូវថ្ងៃស្បែកនៅទឹកភ្លូមែនតើអត់មានខ្មៅទេចាវ៉ាវអានេះមាន UV កាពីលក្ខណៈដូច UV របាំងការពារស្បែកយើងហ្មងអូអញ្ចឹងអូយអញ្ចឹងអញ្ចឹងបានថាពេលដែលយើងជុំបិណ្ឌអីយើងអត់បារម្ភរឿងខ្លាំងថ្ងៃក្តៅពាក់ខ្លីទៅស្រុកពេលអីមិនប្រាំទេអូយអញ្ចឹងបងឯងមានរូបមន្តនៃការផឹកស្រាណឲ្យសរបៀបមានឃើញស្អាតស្អាតខ្លាំងបងរូបមន្តផឹកចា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 ជិះជុំបិណ្ឌណាផឹកដូចប្រាំចានេះពីរកញ្ចក់យកផឹកម្ដង2ហ្មងគេចាប់ប្រោយសសាហាសចាប់លេងជាប់ប្រោយអូចាំមកឃើញបាញ់ក្រគេចាប់ពេលតែផឹកគេអាចផឹកតាមមកចាប់តាតែម្ដង2គេចាប់ចាចាអញ្ចឹងផឹក2យក2ណាបងណាចាអាហ្នឹងគឺសខ្លាំងសម្រាប់អ្នកខ្មៅខ្លាំងស្ងួតខ្លាំងលឿងខ្លាំងប៉ុន្តែហ្នឹងចាចាមានម្ចាស់ប្រែខ្ញុំស្គាល់តើបងណាគេមានហ្នឹងពីមុនខ្មៅហ្នឹងអីតែមុខដូចសារៀងម៉ៃដែរមែនមែនខ្ញុំស្អាតជាងម្នាក់លក់នឹងបងណាអូចាហ្នឹងឆ្ងាញ់ហីបងនោះជាតិវានាងដាច់វាវិញត្រូវការផឹកតនេះអញ្ចឹងហូបបងហូបហូបរសជាតិវាឆ្ងាញ់អូអែមកបងណាអញ្ចឹងបានន័យថាអ្នកដាក់គាត់ស្អុយមករបស់បងអើយរឿងនេះមកឈូដល់ខួរហ្មងបងចាអញ្ចឹងបានន័យថាយើងផឹកផឹកពីរយកពីរ yes ផឹកឲ្យស្បែកយើងសថ្លាអូយសាច់ម៉ាយស្អាតមែនអូយនិយាយមែននេះអូមែនឯងឈូទៅណាមើលស្បែកអូមែនឯងអូបតែស្បែកនេះមិនញ៉ាំតែស្រែស្រាយនេះចាណូចង់សខ្លាំងញ៉ាំទាំងខលឡាជែនលាបទាំងឡេលាបទៀតបងមានប្រោយមែនទេតែឥឡូវចង់បានសាច់ដូចខ្ញុំអត់ចាចង់បានសាច់ចង់ចង់តែបាយមានឡេដែរមែនសាច់អញ្ចឹងលាបឡេឲ្យផឹកខលឡាជែនអាហ្នឹងសខ្លាំងបងអញ្ចឹងបើសិនជាបងប្អូននេះគាត់ចង់បានស្បែកសខ្លាំងភ្លូខ្លាំងបងប្អូនក៏ភ្លេចញ៉ាំជាមួយនឹងសារ៉ាខលឡាជែនហើយលុថាអាស្តុកក្រោយនឹងសគុណនឹង3ហ៎បងណាអ
ាស្ទុកគ្រាន់នឹងសោកគុណនឹង3មែនទេបងអានឹងសោកខ្លាំងបងនេះបងអានេះខ្ញុំកាន់មកជាប់ខ្លួនយទៅខ្ញុំទៅណាក៏ខ្ញុំមានវាជាប់ដែរអូនេះ brand របស់ឯងហ្នឹងនេះអូយអាទៅណាបងណាហើយសំខាន់គឺថាបង2មាន1គីឡូនិង1គីឡូក៏ទៅមនុស្សរបស់ឯងអឺមនុស្សរបស់ឯងគឺខ្ញុំខ្វល់តែសាទីងរបស់លៀបនឹងឯងគេថាថា business woman បានថាអើយទៅណាក៏ដាក់តាមបងអត់មានដែរភ្លេចយូចាអានេះសម្រាប់លាបទៅសរខាងក្រៅហើយផឹក collagen សរពីខាងក្នុងចាចាចាំមកសរលះបរោយអានេះសរចាប់លេងជាប់សរឈ្នះហ្មងនេះចាអូយចឹងមកស្អាតយ៉ាងហ្នឹងបងអូយចេះមកសាក់សរឈូអានេះរូបមន្តពិសេសទៀតវ៉ាអត់មានតែណាមានទេចារូបមន្តពិសេសខ្ញុំប្រើ8ឆ្នាំហើយបងរូបមន្តហ្នឹងចាបងចាហើយចឹងមកស្រូលាបហ្មងខ្លាំងតឲ្យលាបតលឿនហ្មងតែបងខ្ញុំចាប់អារម្មណ៍មុខបងឯងចាអូយមកខ្ញុំមកដែរផាត់អីឈុតចានេះខ្ញុំចង់ឲ្យឈុតនឹងបាយមកឈុតយកឲ្យបងបានខ្ញុំយកវិញទេបងអាយកវិញអត់មានដាក់ទៅនេះឯងវិញយកឲ្យឲ្យអូយបងឈុតនេះស្អាតខ្លាំងក្រោយសម្រាប់មុខយើងស្អាតណាស់បងប្អូនអើយខ្ញុំបិណ្ឌបានមកឈុតនេះឲ្យអ៊ូយបាដៅយបងណាចានេះសោះឡើងផ្ញើសិនណាបងណាចាអូយតែគូសិនគេល្បីនៅប្រទេសថៃមកដល់ស្រុកខ្មែរហ្នឹងមែនអានេះផ្ទុះហ្នឹងខ្ញុំ TikTok ទូសាហាវណា TikTok ថៃចាមកមានច្រើនខ្លាំងហ្មងអីចាមានក្រែមទៀតបងក្រែមទៀតអីទៀតអីទៀតអានេះអានេះគេហៅថា3 in 1 color first deep ពណ៌លាបភ្នែកលាបក្រែមមកសេតហ្មងហើយអានេះគឺជាប្រភេទគូសិនឥឡូវបងខ្ញុំផាត់មុខខ្ញុំសុំផាត់តិចដែរបងចាអូបងប្អូនអ្នកដែលគាត់ដើរ5ថ្ងៃត្រូវពលឺថ្ងៃបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនទៅជុំបិណ្ឌអត់ដឹងថាតើត្រូវផកប្រគូសិនណាឲ្យស្បែកមុខណែស្រលអត់ក្រាស់អត់ធ្ងន់មុខហើយប្រឲ្យចូលស្បែកមុខបែកឬកម្រិតណាក៏នៅតែអសភីសពូកុំភ្លេចជាមួយនឹង brand គូសិនរបស់សៃណៃបងប្អូនអាចហើលេខបានហើយសំខាន់ណាគូសាច់របស់គេគឺណែស្រលខ្លាំងមកអូយមើលការវាខ្ចប់គេបងប្អូនណែអូយខ្ញុំໃຫយមែនឲ្យអូយហ្មងបងប្អូនអើយណែអូយដល់ព្រីមៀមប្រើយបងប្អូនតិចច្រឡំថាថ្លៃអីអត់ថ្លៃទេណាថោកគេបងប្អូនអើយថោកខ្លាំងមែនទែនអត់ថ្លៃទេខ្ញុំតបបងប្អូនតាខ្ញុំអត់ដល់20ទេបងបងប្អូនចាំមើលខ្ញុំតបបងប្អូនតាខ្ញុំមើលនេះនៅលើដៃរបស់យើងបងប្អូនទាំងអស់គ្នាតាភ័យសាច់គូសុនគូឡើងប្លែនជាមួយនឹងសាច់យើងហ្មងបងប្អូនបាច់បារម្ភថាពេលដែលតបដាហាថ្ងៃត្រូវពលឺថ្ងៃអីបងប្អូនទាំងអស់គ្នាខ្លាចខ្មៅមុខអាចទេគឺវាមាន UV ការពារស្បែកមុខបងប្អូនតាខ្ញុំនៅក្នុងសាច់គូសុននឹងមកអ៊ូមែនទេអូឡើងដាច់ពីគ្នាហ្មងហ៎អូយបងប្អូនអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានគូសិនផាត់ទៅភ្ជុំបិណ្ឌទៅស្រុកទៅអីបងប្អូនអាចទិញជាមួយនឹង brand របស់សៃណៃបានគឺវាមានជាសិតហើយសំខាន់គូសិននឹងគឺវាមាន3លេខទៀតបងប្អូនមានលេខ1លេខ2និងលេខ3លេខ1សរឈុកនេះបងប្អូនស្រីងប់អាចច្រឡំលេខ1សរឈុកនេះអីស្រីជាមួយនឹងលេខ2អ្នកដែលគាត់សបល់រឿង natural មិនសមិនខ្មៅអាចប្រើលេខ2បានហើយបើសិនជាលេខ3សម្រាប់អ្នកដែលគាត់សបល់ខ្មៅខ្លាំងក៏មានដែរណាហើយមួយទៀតបងប្អូនតាគ្នាជាមួយនឹងអានេះបងគេហៅថា color fastColor first នឹងបងប្អូនតាគ្នាអាចលាបនេះបងប្អូនតាគ្នាគឺយើងលាបពណ៌ចាហ៎នេះអូបងប្អូននេះឃើញហ៎ចាហ្នឹងហើយម្ដងហ៎យើងលាបពណ៌លាបម្ដងហើយបងប្អូនតាគ្នាលាបពីផ្ទះមកស្អាតខ្លាំងមែនទែនអានេះគឺវាត្រូវជាមួយនឹងខូសិនខ្លាំងមែនទែនហ្មងបងប្អូនតាគ្នាហើយបងប្អូនអាចលាបក្តៅក្នុងចឹងណាអាឃើញហ៎ចាញ៉ៃទៅគឺវាបានរហូតដល់3មុខលាបពណ៌លាបផ្នែកលាបពណ៌លាបមាត់អញ្ចឹងចំពោះបងប្អូនដែលគាត់គេថាអូទៅវត្តអត់ដឹងថាត្រូវប្រើ color first ប្រើ color ពណ៌ប្រើ cream ណាឲ្យវាស៊ីជាមួយនឹងខូសិនកុំឲ្យបែកសាច់មិនសាច់បែកសាច់ខូសិនអីប្រទេបតាក់ cream អីពេញហ្នឹងគឺខ្ញុំណែនាំនរ៉ៃក៏មិនបងប្អូនតាគ្នាប្រើជាមួយនឹង set នេះខ្ញុំនិយាយមែនបងប្អូនឲ្យគូល្អខ្លាំងមែនតើហ្មងទាំងអស់គ្នាអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់បាន set ទៅគេថាទៅកម្មវិធីដើរលេងទៅវត្តពេលជុំបិណ្ឌក៏ភ្លេចជាមួយនឹង product brand មួយនេះបងប្អូនដំឡៃធូថ្លៃខ្លាំងមែនតើឥឡូវបងប្អូនតាគ្នាចង់ដឹងតម្លៃអត់បើសិនជាចង់បងជុចបេះដូងឲ្យ comment សួរតម្លៃនៅខាងក្នុងវីដេអូនេះបានចាំខ្ញុំចូលទៅ reply បងប្អូនតាគ្នាភ្លាមចំពោះដំឡៃចំពោះគូសិនណាអូខេ
បាទហើយប្រាប់បងប្អូនតាគ្នាជាមួយនឹងគូសិនបើយើងគិតថាចាប់ដែរចាសួរអូនអូនសរសើរចាំតែសិនណាសួរដាក់តាមខ្លួនអីបងប្អូនគិតថាអូនប្រអប់ខ្លាច់បាត់ខ្លាច់អីទៅស្ដាយលុយមែនអត់តែបើសិនជាបងប្អូនតាគ្នាអាចជៀវដើរទិញជាមួយនឹងគូសិនកញ្ចប់ brand ស្អីណៃគឺមានជាកញ្ចប់ដាក់តាមខ្លួនដាក់តាមក្បប់គឺងាយស្រួលខ្លាំងមែនតើចំពោះបងប្អូនធ្វើការរងចាក់លក់បន្លែលក់ចាប់ព្រួយនៅក្មេងសរសើរអីអូនអូនទាំងអស់គ្នាចង់ប្រោះឲ្យឃើញមុខស្អាតនៅជ្រុលប្រោះ brand ដែលថ្លៃហើយល្អគឺមានជាកញ្ចប់ដូចគ្នាហើយបងនិយាយពីតម្លៃធូរថ្លៃណាស់អ្នកអើយបងប្អូនតម្លៃមកកញ្ចប់តែ5ដុល្លារបងប្អូនតែមួយថែមជូនបងប្អូនតាគ្នាមួយអញ្ចឹង5ដុល្លារទេ5ដុល្លារបានពីរកញ្ចប់អូបានពីរកញ្ចប់អញ្ចឹងកូនចាយទៅមកកញ្ចប់ពីររៀលកន្លះហ្នឹងធូរថ្លៃខ្លាំងមែនទេអញ្ចឹងបើសិនជាបងប្អូនគេថាអូយអាប្រអាប់ទៅយើងអត់សូវមានលុយទេបងប្អូនអាចហោទិញអាកញ្ចប់បានណាតម្លៃធូរថ្លៃបងប្អូនអាចដើរហោទិញគ្រប់ទីកន្លែងឲ្យទៅដល់បងសួរថា brand ខូសិនរបស់ស្រីណៃគឺគេស្គាល់ហើយទាំងអស់គ្នាណាតម្លៃធូរថ្លៃខ្លាំងមែនទេចាំច្រើនណាសាច់ឆោតធ្វើមកកញ្ចប់នឹងបានរហូតដល់30ដងបងប្អូនតាគ្នាអញ្ចឹងបងប្អូនដែលគាត់ចង់បានខូសិនកញ្ចប់កំពេចដើរហោណាបងប្អូនណាហើយមួយទៀតចំពោះបងប្អូនដែលគាត់កាន់គីឡូពិបាកនឹងសម្រាប់គីឡូជិត10ជុំបិណ្ឌនេះចង់ឲ្យហូបប្រមងស្អាតស្លៀកពួកខ្ញុំអត់ដឹងបាពុះហើយអញ្ចឹងណាបាពុះរៀងជ័យមកស្លៀកស្អាតបែបនេះបងប្អូនតាគ្នាកំពេចជាមួយនឹងវីតាមីនសម្រាប់គីឡូសំបីតាបងអូនស្រីខ្ញុំកាលពីគាត់មានកូនគាត់គីឡូ55ឥឡូវគីឡូគាត់ចុះអស់ហើយដេសាគាត់តែ44នេះសល់44គីឡូហើយគាត់ទៅតកងជិះបានប្រហែលខែណាបងអស់គ្នាដេសាគាត់ញ៉ាំបានមួយខែអញ្ចឹងចំពោះបងប្អូនដែលគាត់សម្រាប់កូនហើយកូនអត់បានដោះចង់សម្រាប់គីឡូកំពេចញ៉ាំជាមួយនឹងសម្រាប់គីឡូរបស់ស្រីណៃអូខេសរុបហើយដោះគាត់ដៃហើយអាចធ្វើទុកឲ្យឈប់ញ៉ាំក៏អត់ឡើងមកវិញដែរអញ្ចឹងបងប្អូនដែលគាត់ចង់បានសម្រាប់គីឡូអាចដើររត់ទិញបានណាលោក3គាត់ខ្លាំងមែនទែនអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងទេតោះព្រោះយើងបញ្ញាទៅផ្ទះប៉ុណ្្នឹងបានទេមែនទេ